ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាឡើងផ្អើលអ្នកខេត្តសៀមរាបអីវ៉ារំភើបចង់ស្រក់ទឹកភ្នែកពេលច្រៀងចប់ចុះពីលើឆាកស្រាប់តែហ្វេនហ្វេននាំគ្នាធ្វើបែបនេះដែរ ចាស់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគ្រប់គ្រងមិនតិចអ្នកទេប៉ិតជាស្គាល់កញ្ញាខិនស្រីនាថហៅអ៊ីវ៉ាជាជាមិនខានដែលជាតារាចម្រៀងរូបស្រស់ល្បីឈ្មោះខ្លាំងម្នាក់នៅក្នុងផលិតកម្មសាន់ដេហើយមានបទពីរោះៗជាច្រើននៅតែបំពេអារម្មណ៍ប្រិយមិត្តដដែលមកទល់ពេលនេះកាន់តែស្ដាប់កាន់តែពីរោះជាប់ចិត្តមិនចិនណៃឡើយ បទភាកច្រើនរបស់អ៊ីវ៉ាមានដូចជាបទលួងអូនទឹកអប់មានពឹសអ្នកម្ដាយកំសត់មានអវ័យអវ័យមិនស្មើមានបងស្រឡាញ់គ្នាជាផ្លូវការព្រមទាំងនៅមានបទចម្រៀងជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ពិសេសបទមនោសញ្ចេតនាតែម្ដង មួយវិញទៀតបងងារមកមើលពេលជីវិតផ្ទាល់ខ្លួនរបស់តារាស្រីម្នាក់នេះវិញគ្រប់គ្នានឹងរឹតតែភ្ញាក់ព្រោះអ៊ីវ៉ាចូលចិត្តធ្វើខ្លួនយ៉ាងសាមញ្ញបំផុតដោយមានដើរលំហែកាយតាមទីកន្លែងជិតឆ្ងាយពិសេសកន្លែងដែលមានទេសភាពស្អាតស្អាតនិងងងចំណែកកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ 2022 ព្រោះតែជោគជ័យខ្លាំងក្នុងអាជីពនិងមុខជំនួញរបស់ខ្លួនធ្វើឲ្យអ៊ីវ៉ាមានលទ្ធភាពអាចទិញផ្ទះដ៏ធំមួយសម្រាប់ខ្លួនឯងបានមើលទៅម៉ូតលុយកប់ហ្មងរួចប្រាប់យ៉ាងខ្លីថា 12ឆ្នាំដើម្បីគ្រួសារឆ្នាំនេះសុំជូនកដោឲ្យខ្លួនឯងមួយ ឆ្នាំក្រោយសុំជូនកដោជាប្តីឲ្យខ្លួនឯងមួយទៀតកដោជីវិតមិនតាន់អស់ទេម្សិលមិញនេះទៀតនាថ្ងៃទី 30ខែមករាឆ្នាំ 2023 ហ្វេនហ្វេននៅខេត្តសៀមរាបធ្វើឲ្យអ៊ីវ៉ារំភើបចង់ស្រក់ទឹកភ្នែកពេលច្រៀងចប់ចុះពីលើឆាក គ្រប់គ្នារត់មកអោបអ្នកខ្លះលើកបីទៀតមិនដឹងនិយាយថាម៉េចអ៊ីវ៉ាបានត្រឹមពលពាកយ៉ាងខ្លីថាគិតថាអ៊ីវ៉ានឹងសំឡីមែនមើលហ្វេនតូចតូចលើកអ៊ីវ៉ាឡើងស្រាលមកមានតែពាកថាអរគុណសម្រាប់ការស្រឡាញ់គាំទ្ររូបនាងខ្ញុំ តាំងពីដើមរហូតមកដល់ពេលនេះស្រឡាញ់បងប្អូនទាំងអស់គ្នាខ្លាំងៗចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់សូមអរគុណសូមជម្រាបលា